មនុស្សរស់នៅទីណាមនុស្សធាតុក៏រស់នៅទីនោះដែរមនុស្សរស់នៅជាមួយចិត្តចិត្តកើតឡើងដោយសារឌុវិញ្ញាណគឺថាមនុស្សរស់នៅដោយមានការផ្លាស់ប្ដូរខ្យល់ដង្ហើមចេញចូលមានអារម្មណ៍សោយសោកផងទុកផងមានវិចារណញ្ញាណសម្រាប់គិតពិចារណារកហេតុផលខុសត្រូវផងនិងមានចលនាកម្រើកធ្វើសកម្មភាពទៅតាមចេតនារំផ្សេងៗផងអ្វីទាំងអស់កើតឡើងពីចិត្តដែលទ្រទ្រង់គ្រប់គ្រងដោយឌុងវិញ្ញាណដូច្នេះមានន័យថាគ្រប់ដង្ហើមចេញចូលរបស់មនុស្សបានបញ្ចេញមនោធាតុផងនិងស្រូបចូលនៅធម្មធាតុផងនៅរយៈពេលដែលមនុស្សរស់នៅទីណាគេបានបញ្ចេញមនោធាតុទៅក្នុងបរិស្ថាននោះមនោធាតុបានចេញពីខ្លួនមនុស្សទៅតោងជាប់នៅដើមឈើព្រៃព្រឹក្សាបឹងបួរទឹកដីនិងបរិយាកាសដូច្នេះហើយធ្វើឲ្យមនុស្សដែលជាម្ចាស់នៃមនោធាតុមានការនឹកនានឹករលឹកអាឡោះអាល័យមិនចង់ឃ្លាតពីកន្លែងដែលធ្លាប់រស់នៅបើទោះជាកន្លែងនោះជាកន្លែងធ្លាប់រងទុក្ខលំបាកវេទនាកំសត់កំររយ៉ាងណាក៏ដោយអ្នកខ្លះបានឃ្លាតចាកពីស្រុកកំណើតទៅរស់នៅស្រុកឆ្ងាយតែគេនៅតែនឹកអាល័យមិនភ្លេចអ្នកខ្លះបាននឹកកន្លែងធ្លាប់រស់នៅកាលពីជំនាន់ពលពតដែលជាកន្លែងអនុស្សាវរីយ៍ដ៏ជូរចត់បំផុតអ្នកខ្លះនឹកសាលាបឋមសិក្សាដែលធ្លាប់រៀនកាលពីនៅតូចកន្លែងណាដែលមនុស្សធ្លាប់មានរឿងរ៉ាវព្រឹត្តិការណ៍ដ៏ជូរចត់នៅក្នុងឆាកជីវិតគឺជាកន្លែងដែលគេបានបញ្ចេញមនោធាតុយ៉ាងច្រើននៅទីនោះដូច្នេះហើយបានជាគេហាក់មានអារម្មណ៍នឹករលឹកទៅដល់ទីនោះមិនអាចបំភ្លេចបានសោះការបំភ្លេចទីកន្លែងដែលមនុស្សធ្លាប់រស់នៅរត់លេងធ្វើការធ្វើចំការធ្វើស្រែធ្វើស្រូវកសាងស្នេហាវាជារឿងលំបាកព្រោះរូបសម្លេងក្លិនរសនៃទីនោះបានចូលមកសន្ធិដ្ឋនៅក្នុងចិត្តគេទៅហើយនិងមនោធាតុនៃចិត្តរបស់គេក៏បានចេញពីខ្លួនទៅសន្ធិដ្ឋនៅទីនោះដែរអ្វីៗអាចកែប្រែបានតែរឿងមនោធាតុមិនអាចប្រែប្រួលបានឡើយមនោធាតុនឹងស្ថិតនៅទីនោះជាដរាបភូមិលំនៅឋានមួយដែលធ្លាប់មានមនុស្សកាចអាក្រក់រស់នៅពួកគេនឹងបញ្ចេញមនោធាតុអាក្រក់នៅទីនោះក្រោយមកបើសិនជាភូមិឋាននោះត្រូវបានមនុស្សចំនួនថ្មីរស់នៅពួកគេនឹងបញ្ចេញមនោធាតុថ្មីនៅក្នុងបរិយាកាសនោះដែរមនោធាតុណាមានអានុភាពខ្លាំងជាងនឹងធ្វើឲ្យមនុស្សថ្មីកាត់ទៅរកប្រសិនបើយើងឲ្យកន្លែងដែលយើងរស់នៅមានមនោធាតុល្អល្អយើងត្រូវបញ្ចេញមនោធាតុល្អល្អឲ្យបានច្រើនគឺគិតល្អនិយាយល្អមានអារម្មណ៍ល្អជឿជាក់ល្អធ្វើល្អឲ្យបានច្រើនបំផុតប្រសិនបើយើងដឹងថាកន្លែងណាមួយមានមនោធាតុអាក្រក់ច្រើនចូលកុំចូលខ្លួនទៅរស់នៅកន្លែងនោះឲ្យសោះព្រោះមនោធាតុអាក្រក់នោះអាចរំពាត់មនោធាតុល្អរបស់អ្នកមិនឲ្យកើតឡើងបាននៅទីបំផុតយើងនឹងមានចិត្តគំនិតអាក្រក់កាត់ទៅរកគេដែរនៅពេលយើងឈានជើងចូលទៅផ្ទះអ្នកណាមួយបើយើងចាប់អារម្មណ៍ទៅលើរឿងមនោធាតុយើងទទួលដឹងថាម្ចាស់ផ្ទះនោះមានមនោធាតុអ្វីល្អឬអាក្រក់បើគេកាចយើងនឹងមានអារម្មណ៍ភ័យខ្លាចបើគេជាមនុស្សមានចិត្តមេត្តាយើងនឹងមានអារម្មណ៍ស្រើបស្រាលក្នុងអារម្មណ៍បើគេជាមនុស្សរួសរាយរាក់ទាក់ចំពោះភ្ញៀវយើងនឹងមានអារម្មណ៍រំភើបបើគេកំពុងមានអារម្មណ៍នឹករលឹកយើងនោះយើងនឹងមានអារម្មណ៍រន្ធត់ក្នុងចិត្តបើគេកំពុងមានអារម្មណ៍អាក្រក់ចំពោះយើងវានឹងធ្វើឲ្យយើងមានអារម្មណ៍រសេះរសោះមិនស្រួលខ្លួនមនុស្សធាតុរបស់មនុស្សមិនអាចមើលឃើញនឹងភ្នែកឬឧបករណ៍ពង្រីកក៏ពិតមែនតែគេអាចដឹងវាបានដោយពណ៌ត្រូវអារម្មណ៍នៅក្នុងបន្ទប់មួយ
បើយើងស្ថិតក្នុងបន្ទប់នោះហើយមានចិត្តគំនិតឬអារម្មណ៍អាក្រក់ចំពោះអ្នកណាម្នាក់ឬចំពោះខ្លួនឯងក៏ដោយមនុស្សធាតុអាក្រក់នោះបានចេញចាកពីខ្លួនយើងដោយសាយភីប្រងព្រាតហោះហើរពេញបន្ទប់ខ្លះបានទៅតោងជាប់ជញ្ជាំងតុទូកៅអីរបស់របរទាំងអស់នៅក្នុងបន្ទប់នោះនៅពេលនោះបើមានអ្នកណាចូលមករកយើងមនុស្សធាតុនៃអារម្មណ៍របស់យើងនឹងហោះហើរទៅតោងជាប់ខ្លួនរបស់គេប្រសិនបើគេកំពុងមានអារម្មណ៍អាក្រក់ដូចយើងដែរនោះមនុស្សធាតុរបស់យើងនឹងត្រូវបានស្រូបទាញចូលទៅក្នុងចិត្តរបស់គេធ្វើឲ្យគេកាន់តែមានអារម្មណ៍អាក្រក់ខ្លាំងឡើងដូចយើងដែរវាមានដំណើរការដូចគ្នាដែរចំពោះមនុស្សធាតុល្អវាប្រៀបដូចជាចំហាយក្តៅនិងចំហាយត្រជាក់បើអ្នកចូលទៅក្នុងបន្ទប់ត្រជាក់នោះអារម្មណ៍ត្រជាក់បើអ្នកចូលទៅក្នុងបន្ទប់ក្តៅអ្នកនឹងមានអារម្មណ៍ថាក្តៅដែរចំហាយណាខ្លាំងជាងនឹងទាញចំហាយនោះឲ្យកាត់ទៅរកដែរបើអ្នកចង់បង្កើតបរិយាកាសល្អនៅក្នុងជីវិតអ្នកត្រូវបង្កើតមនុស្សធាតុល្អនៅក្នុងចិត្តគំនិតគឺជាកំណើតនៃមនុស្សមនុស្សកើតពីឪពុកម្ដាយប៉ុន្តែឪពុកម្ដាយបង្កើតបានត្រឹមរូបកាយនិងជីវិតប៉ុណ្ណោះចំណែកជោគវាសនាគឺយើងបង្កើតឡើងដោយខ្លួនឯងតែយើងនឹងបង្កើតជោគវាសនាដោយរបៀបណាវាត្រូវតែចាប់ផ្ដើមដោយគំនិតដំណើរការដោយគំនិតនឹងបញ្ចប់ទៅដោយគំនិតគំនិតគឺជាកំណើតរបស់មនុស្សគំនិតគឺជាអ្នកបង្កើតអ្វីៗគ្រប់យ៉ាងដល់មនុស្សមានគំនិតគឺមានអ្វីៗទាំងអស់មានគំនិតគឺជោគជ័យមានគំនិតគឺមានទ្រព្យមានគំនិតគឺមានជោគវាសនាល្អអ្នកក្រអ្នកចាញ់អ្នកបរាជ័យគឺសុទ្ធតែជាមនុស្សដែលមិនប្រើគំនិតឲ្យបានច្រើនអស់ពីលទ្ធភាពរបស់វាពួកគេប្រើត្រឹមកម្លាំងកាយនិងកម្លាំងចិត្តដូច្នេះពួកគេពុំអាចសម្លឹងឃើញផ្លូវត្រឹមត្រូវសម្រាប់ដើរឆ្ពោះទៅមុខពួកគេទុកគំនិតឲ្យនៅដុះស្នឹមចោលឥតប្រយោជន៍មនុស្សកើតមកជាមួយនឹងភាពអច្ឆរិយៈដ៏អស្ចារ្យបំផុតដែលសក្តានុពលនេះមានប្រយោជន៍ក្នុងការកសាងជោគវាសនាដល់ខ្លួនឯងនិងអ្នកដទៃទៀតផងក៏ប៉ុន្តែគេមិនបានយកសក្តានុពលដ៏អស្ចារ្យនេះមកប្រើប្រាស់ទេគេបានប្រើវាតូចបំផុតបើប្រៀបធៀបនឹងសមត្ថភាពដែលគេមានលទ្ធភាពយ៉ាងច្រើនអ្វីដែលមករារាំងសក្តានុពលដ៏អស្ចារ្យរបស់គេគឺផ្នត់គំនិតអវិជ្ជមានដែលបានបញ្ជូនមកកាន់ខួរក្បាលជាប្រចាំភាពល្ងង់ភាពអវិជ្ជានិងការវង្វេងយល់ខុសជាកត្តារួមផ្សំរួមរឹតលទ្ធភាពឲ្យនៅរួញតូចមិនអាចធ្វើអ្វីធំបាននិងអស្ចារ្យហើយស្លាប់ទៅវិញដោយគ្មានបានបន្សល់ទុកផោះតាងនិងស្នាដៃឲ្យកូនចៅជំនាន់ក្រោយដឹងអ្វីដែលអ្នកបានធ្វើកន្លងមកមិនមែនជាលទ្ធភាពពិតប្រាកដរបស់អ្នកទេវាគ្រាន់តែជាសមិទ្ធផលនៃគំនិតមួយចំណែកតូចដែលមិនបាន 1% ផងពាក្យថាខ្ញុំធ្វើអស់ពីលទ្ធភាពហើយមិនគួរប្រើទេនាំខ្មាស់ខ្មោចប្រសិនបើប្រើប្រាស់សក្តានុពលរបស់ខ្លួនអស់ពីលទ្ធភាពបែបនោះមានន័យថាអ្នកអាចបង្កើតពិភពលោកមួយទាំងមូលបានហើយនរណាប្រាប់ថាអ្នកមានលទ្ធភាពត្រឹមនឹងហើយតែអ្នកដឹងទេថាខ្លួនមានសមត្ថភាពប៉ុណ្ណាចម្លើយដែលត្រឹមត្រូវបំផុតគឺអត់មានដែនកំណត់ទេវាលែងតែអ្នកកំណត់ដោយខ្លួនឯងដែលការកំណត់នោះគឺជាការដាក់គុកច្រវាក់ចាក់សោឲ្យខួរក្បាលខ្លួនឯងហើយមនុស្សមានសមត្ថភាពអស្ចារ្យគ្មានដែនកំណត់តាំងពីបុរាណអើយរហូតមកដល់វិនាទីនេះដែលជាសម័យបច្ចេកវិទ្យារីកចម្រើនដល់កំពូលក៏នៅតែមិនទាន់មានអ្នកវិទ្យាសាស្ត្រណាអាចរកឃើញឬបង្កើតបាននូវឧបករណ៍ដ៏អន់មួយដែលអាចវាស់ស្ទង់សមត្ថភាពរបស់មនុស្សបាននៅឡើយដែរកុំជឿលើប្រព័ន្ធ IQ ឬ QI ស្អីគេនោះឲ្យសោះជួនកាលមនុស្សដែលវាស់ទៅដោយកម្រិត IQ ទាបអាចធ្វើជាអ្នកប្រាជ្ញខាងវិស័យអ្វីមួយបានដោយ Thomas Edison
ត្រូវបានគ្រូបង្រៀនក្នុងថ្នាក់សន្និដ្ឋានថាកំពូលមនុស្សល្ងង់បាត់ថ្នាក់ក៏ប៉ុន្តែមិនបានខ្លាយជាកំពូលអ្នកច្នៃប្រឌិតអំពូលភ្លើងនៅលើលោកអញ្ចឹងគ្រូដែលសន្និដ្ឋានថាថូម៉ាស់អេឌីសិនល្ងង់នេះអាចធ្វើអ្វីកើតហើយឬនៅមនុស្សទាំងអស់នៅលើលោកនេះដែលថាមនុស្សមិនអាចអភិវឌ្ឍសក្តានុពលរបស់ខ្លួនបានគឺជាមនុស្សសរសៃប្រសាទពិការខួរក្បាលមានជំងឺខួរក្បាលមានវិបលាសវិកលចរិតឆ្កួតឬជរាពាធទើបមិនអាចអភិវឌ្ឍសក្តានុពលបានក្រៅពីនេះមនុស្សគ្រប់រូបទោះពិការឬធ្លាប់មានប្រវត្តិបរាជ័យយ៉ាងណារូបសម្បត្តិយ៉ាងម៉េចឬមិនបានចូលសាលាក៏ដោយឲ្យតែខួរក្បាលមានសុខភាពល្អគឺសុទ្ធតែអាចអភិវឌ្ឍសមត្ថភាពធម្មពលគឺសុទ្ធតែអាចអភិវឌ្ឍសក្តានុពលដ៏អស្ចារ្យនោះបានទាំងអស់ការគិតគឺជាការបង្កើតចំណុចនិងរលកសញ្ញាក្នុងខួរក្បាលផ្នែកអនុសម្បញ្ញៈអ្វីដែលមនុស្សបានគិតគឺវាបានដកជាប់នៅក្នុងខួរក្បាលរហូតវាមិនរលត់រលាយរសាត់សាយភាយចេញទៅណានោះទេប៉ុន្តែរយៈពេលកន្លងទៅបើយើងមិនរំលឹកឡើងវិញទេវានឹងកប់បាត់កាន់តែជ្រៅទៅជ្រៅទៅរហូតដល់យើងនិយាយថាភ្លេចឬមិនចងចាំតើការភ្លេចគឺជាការបាត់បង់ទិន្នន័យពីខួរក្បាលឬយ៉ាងណាទេវាមិនមែនរលត់ទិន្នន័យពីខួរក្បាលទេវាគ្រាន់តែលុបកប់បាត់កាន់តែជ្រៅនៅក្នុងខួរក្បាលតែប៉ុណ្ណោះតើយើងគួរធ្វើយ៉ាងណាទើបអាចរលឹកឃើញវិញវិធីគ្មានអ្វីក្រៅពីគិតនោះទេនៅពេលអ្នកគិតអ្នកនឹងរលឹកឃើញអ្នកត្រូវយកចំណុចអ្វីមួយជាគោលហើយនឹកគិតជុំវិញវានឹកគិតទៅមុខនឹកគិតទៅក្រោយគិតទៅចំហៀងនិងគិតពីចំណុចតូចបន្ទាប់មកពង្រីកឲ្យធំបន្តិចម្ដងបន្តិចម្ដងនឹកគិតអំពីថ្ងៃនេះឃើញថយក្រោយអតីតកាលបន្តិចម្ដងបន្តិចម្ដងតាមលំដាប់វានឹងធ្វើឲ្យយើងនឹកឃើញរឿងរ៉ាវអតីតកាលរាប់ឆ្នាំមុនដែលបានកប់ទុកនៅក្នុងខួរក្បាលកាន់តែនឹកគិតកាន់តែនឹកឃើញអ្វីដែលបានចូលក្នុងខួរក្បាលមិនមែនចេញពីខួរក្បាលវិញនោះទេគឺវាគ្រាន់តែកប់ជ្រៅនៅក្នុងខួរក្បាលតែប៉ុណ្ណោះដើម្បីឲ្យយើងនឹកឃើញយើងត្រូវតែគោះរំលើងវាចេញមកការនឹកគិតទៅរករឿងចាស់ចាស់ធ្វើឲ្យផុសឡើងនៅរូបភាពចាស់ចាស់ក្នុងខួរក្បាលការនឹកគិតច្រើនដងគឺជាការបន្ថែមអំណាចកាន់តែខ្លាំងដល់ខួរក្បាលដើម្បីចាប់យករូបភាពនិងបញ្ជូនសញ្ញាកាន់តែច្បាស់ការនឹកគិតគឺជាការឆ្លុះបញ្ចាំងរាវរករូបភាពនោះកាលណាអ្នកគិតអំពីអ្វីខួរក្បាលនឹងឆ្លុះបញ្ចាំងរបស់នោះប្រៀបដូចជាអ្នកបានបញ្ជូនក្រុមអ្នកស្រាវជ្រាវជាច្រើនអ្នកឲ្យទៅរករកអ្វីមួយដែលបានកប់បាត់នៅកន្លែងណាមួយគំនិតកំណត់ជោគវាសនាមនុស្សអនាគតរបស់មនុស្សគឺត្រូវពឹងផ្អែកទាំងស្រុងទៅលើគំនិតរបស់ពួកគេមនុស្សគិតយ៉ាងណាគេនឹងមានវាសនាយ៉ាងនោះគេគិតល្អមានជោគវាសនាល្អគិតអាក្រក់មានជោគវាសនាអាក្រក់ការគិតជំរុញមនុស្សឲ្យធ្វើអំពើគំនិតអាក្រក់ជំរុញមនុស្សឲ្យធ្វើអំពើអាក្រក់គំនិតល្អជំរុញមនុស្សឲ្យធ្វើអំពើល្អគំនិតជំរុញឲ្យប្រព្រឹត្តទៅតាមគោលបំណងរបស់គេបើហ៊ានតែគិតខុសគេនឹងទទួលរងគ្រោះថ្នាក់មិនខានបើគេចេះកែប្រែបានទាន់ពេលវេលាគេនឹងរួចអាសន្នគ្រោះថ្នាក់ដ៏ធំបំផុតក្នុងជីវិតមនុស្សគឺបណ្ដាលមកពីការគិតខុសហើយមិនព្រមកែប្រែអ្នកខ្លះយល់ថាជោគវាសនារបស់ពួកគេត្រូវបានកំណត់ដោយព្រំលិខិតនេះគឺជាការយល់ច្រឡំពីព្រោះនៅលើលោកនេះវាគ្មានអ្វីធំជាងការគិតនោះទេដូច្នេះព្រះព្រហ្មមិនអាចល្មើសបំពានហ៊ានកំណត់ជោគវាសនាមនុស្សដោយមិនបានសុំការអនុញ្ញាតពីមនុស្សឡើយបានសេចក្តីថាគ្មានព្រះព្រហ្មឯណាហ៊ានកំណត់ជោគវាសនាឲ្យអ្នកដោយគ្មានការអនុញ្ញាតពីគំនិតរបស់អ្នកនោះទេបើសិនអ្នកពិតជាទទួលជឿព្រហ្មលិខិតមែនអ្នកនឹងមានជោគវាសនាដោយការជឿនេះឯងផ្ទុយទៅវិញអ្នកដែលមានអំណាចឥទ្ធិពលមកលើជីវិតរបស់អ្នកគឺគំនិតនិងជំនឿខ្លួនឯងសោះ
មនុស្សទាំងអស់ត្រូវបានគ្រប់គ្រងដោយគំនិតកម្រិតជីវិតដោយគំនិតកំណត់ជោគវាសនាដោយគំនិតគំនិតផ្ដល់សេរីភាពឲ្យមនុស្សគិតនិងជឿដោយឥតព្រំដែននិងឥតហាមឃាត់ប៉ុន្តែយើងត្រូវរកខុសត្រូវដោយខ្លួនឯងមុននឹងជឿកុំចេះតែជឿតាមការនឹកឃើញឬអបិយជំនឿផ្ដេសផ្ដាសគ្មានហេតុផលគ្មានមូលដ្ឋានច្បាស់លាស់ព្រោះគំនិតនិងជំនឿគឺជាគ្រឿងជំរុញជីវិតបើគិតនឹងជឿខុសនាំឲ្យគ្រោះថ្នាក់បើគិតនឹងជឿត្រូវនាំឲ្យមានជោគវាសនាល្អ។